ករណីមន្ត្រីទីលុយតាមឃុំក្នុងខេត្តកំពង់ស្ពឺមិនទាន់អាចលម្អិតបានព្រោះស្ថិតនៅក្នុងដំណាក់កាលអង្កេតស្រាវជ្រាវប្រិមត្តទូរទស្សនីយជនលោកទូចសុខៈណែនាំពាក្យរងក្រសួងមហាផ្ទៃបានបញ្ជាក់ប្រាប់មកកាន់ SBM News តាមរយៈ Telegram កាលពីយប់ថ្ងៃទី21ខែឧសភាឆ្នាំ2024ថាករណីលោកឧត្តមសេនីយ៍កែវសារវុធអគ្គនាយករងនៃអគ្គនាយកដ្ឋានសាវនកម្មទីក្នុងក្រសួងមហាផ្ទៃយកថវិកាក្នុងមួយឃុំចំនួន1លានរៀលពីឃុំចំនួន10ក្នុងស្រុកសាមគ្គីមានជ័យខេត្តកំពង់ស្ពឺបច្ចុប្បន្នក្រសួងកំពុងដំណើរការអង្កេតស្រាវជ្រាវដូច្នេះលោកថាមិនអាចលម្អិតបានទេដោយក្រសួងនឹងបញ្ជាក់លម្អិតក្រោយបញ្ចប់នីតិវិធីណែនាំពាក្យរងក្រសួងមហាផ្ទៃរូបនេះបានបន្ថែមថាត្បិតលោកឧត្តមសេនីយ៍កែវសារវុធបានទទួលសារភាពលើករណីបានប្រព្រឹត្តតែក្រសួងចាំបាច់ត្រូវតែពិនិត្យស្រាវជ្រាវអង្កេតបន្ថែមដើម្បីឈានទៅសម្រេចឲ្យបានត្រឹមត្រូវលោកទូចសុខៈបញ្យល់ថាការសារភាពការទទួលស្គាល់គឺជាប្រយោគមួយម៉ាត់ឬក៏ពាក្យពេចន៍តែប្រមាណម៉ាត់តែប៉ុណ្ណោះឯងប៉ុន្តែការងារជំនាញគេត្រូវធ្វើឯកសារផ្សេងៗការងារនីតិវិធីគេត្រូវធ្វើតាមនីតិវិធីវាការងារច្បាប់គឺត្រូវបំពេញឲ្យបានម៉ត់ចត់ហើយឲ្យបានគ្រប់ជ្រុងជ្រោយបំផុតដើម្បីឈានទៅដល់ការសម្រេចឲ្យបានត្រឹមត្រូវណាមួយយ៉ាងណាលោកក៏មិនអាចបញ្ជាក់បន្ថែមថាការប្រមូលលុយរបស់លោកឧត្តមសេនីយ៍កែវសារវុធក្នុងមួយឃុំមួយលានរៀលនោះយកទៅធ្វើអ្វីដែរដោយលោកបញ្ជាក់ថាស្ថិតនៅក្នុងដំណាក់កាលស្រាវជ្រាវមិនអាចលម្អិតបានអ្នកនាំពាក្យរងបានបន្ថែមថាដោយសារក្នុងដំណាក់កាលជាដំណាក់កាលត្រូវប្រមូលឲ្យបានគ្រប់ជ្រុងជ្រោយដែលភាសាច្បាប់ឬភាសានីតិវិធីគេហៅថាដំណាក់កាលអង្កេតស្រាវជ្រាវគឺថាបងមិនអាចនិយាយឲ្យលម្អិតជូនទៅបងប្អូនយើងបានទេចាំលទ្ធផលសម្រេចបែបណាបែបណីចាំយើងទទួលនៅព័ត៌មានមួយចំនួនទៀតណាអូនគួរជំរាបថាការបញ្ជាក់របស់អ្នកនាំពាក្យរងរូបនេះធ្វើឡើងឆ្លើយតបទៅនឹងចម្ងល់របស់សាធារណជនដែលឆ្ងល់ហេតុអ្វីក្រសួងមហាផ្ទៃមិនទាន់អនុវត្តទោសទណ្ឌលើលោកឧត្តមសេនីយ៍កែវសារវុធទាំងដែលបុគ្គលរូបនោះបានសារភាពកំហុសរួចទៅហើយគួររំលឹកថាក្រោយមានការផ្សព្វផ្សាយព័ត៌មានតាមបណ្ដាញសង្គមជុំវិញករណីឧត្តមសេនីយ៍ម្នាក់នៅអគ្គនាយកដ្ឋានសាវនកម្មផ្ទៃក្នុងក្រសួងមហាផ្ទៃពាក់ព័ន្ធនឹងការយកថវិកាក្នុងមួយឃុំចំនួន1លានរៀលពីឃុំចំនួន10ក្នុងស្រុកសាមគ្គីមានជ័យខេត្តកំពង់ស្ពឺនៅថ្ងៃទី21ខែឧសភាឆ្នាំ2024ក្រសួងមហាផ្ទៃក៏ហៅលោកឧត្តមសេនីយ៍ត្រីកែវសារវុធអគ្គនាយករងនៃអគ្គនាយកដ្ឋានសាវនកម្មផ្ទៃក្នុងក្រសួងមហាផ្ទៃមកបំភ្លឺនៅអគារធិការដ្ឋានជាលទ្ធផលឧត្តមសេនីយ៍ត្រីរូបនោះទទួលស្គាល់ករណីនេះនឹងថាពិតជាបានដឹកនាំក្រុមការងារ7រូបធ្វើសាវនកម្មនៅខេត្តកំពង់ស្ពឺចាប់ពីថ្ងៃទី24ខែមេសាឆ្នាំ2024ដោយប្រើមធ្យោបាយធ្វើដំណើររថយន្តផ្ទាល់ខ្លួនចំនួន2គ្រឿងនិងទើបតែធ្វើសាវនកម្មបានចំនួន4ស្រុកប៉ុណ្ណោះ